ស្រុកកណ្ដាលនៅសង្កាត់ស្លាក់ចោខាត់ដូនពេញរាជធានីភ្នំពេញជាក្រុមជួយបានចំនួន87ដងញ៉ា77ចាញ់10ស្មើ2រួមពីគូដៃបច្ចេកទេសរបស់គេចំនួន20ដងលោកលោកស្រីអ្នកកញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាអ្នកលេខជំនះជើងមរៀង8កូនសាមូរីឯកីឡាករបង្គោលជាទីមានអាយុ28ឆ្នាំកំពុងមក72ទម្ងន់65គីឡូក្រាមដូចគ្នាជាប់ចំនួនបានចំនួន84ដងឈ្នះ61ចាញ់20ស្មើ3ទីព្រួលគូពីគូដៃបច្ចេកទេសរបស់គេចំនួន27ដងលោកលោកស្រីនៅមានយ៉ាងទទួលសង្គមដល់កីឡាករមកពីព្រះរាជាចក្រថៃបាទីមុនវិរិយខោបរិមាណទូទាំងស្នេហ៍ជាតិនេះគឺជាប្រវត្តិរូបសង្ខារដែលសម្បត្តិជាតិជួយសម្រាប់ការប្រកួតជួយអន្តរជាតិអន្តរជាតិកម្ពុជាថៃលក្ខណៈរបស់ហ្វាយ1ទឹក9នាទីមានចៃក្រុមបង់បន្ទូលទេមានតែលោកអាជ្ញាកណ្ដាលលោកផុសសុជាតិជាអ្នកកាត់ទីនៃក្នុងការប្រកួតរឿងនេះទីកីឡាទៅទៅនេះសម្រាប់បង់ទី9នាទីចាប់ដើមបាទតែគេដឹងកំពុងកបងសាច់ឈាមមហាមហាគ្រាបាទសម្រាប់កតាពីសំពល់អីក៏មិនដូចគ្នាទៀតបាទខុសសក់ពីគេបាទសំពល់សក់ហើយហើយស្អាតទៀតបាទតាមរយៈបកាសភាលមនិបាទបាទបងប្អូនយើងក៏ជាប្រៀបប្រៃបាទមានអ្វីថ្មីបង្ហាញជូនបងប្អូនយើងទាំងប្រាក់កំពុងតរងចាំ800,000រៀលបាទ200ដុល្លារអាយ៉ាតែរកជើងកុំគ្នាមិនអីអត់លុបលុបបាទរៀងជើងក្រោមប៉ុន្តែចាក់ពីដល់យើងកំពុងជើងមិនមានបញ្ហាទេបាទណាដល់ពេលរបស់បាទមិនអត់ដល់ជាមេបងប្អូនយើងនៅកន្លែងនេះបងឆៃក៏កំពុងតាមរយៈកាលឡាយបាទគាត់ថាជួយអ្នកឈ្នះបាទបានបាទ80,000បាទចន្លោះតែបាននេះគាត់នឹងប្រាក់រង្វាន់ទេបាទណាទូថាបាទសម្រាប់ការប្រកួតនេះនឹងមានទីបន្តណាតៃរបស់បាននេះមកយ៉ាងណាចូលពីគុំសំអូព្រៀបជាប់យ៉ាងណានឹងໄວជាមួយលោកអង្គជាចាក់អបាយសានមកទីបានណាច្រើនទទួលរៀបរបស់បានិមត់ញាក់របស់បានិមត់ញាក់ទុតិយទុតិយកាត់ក្រោមបាទកាត់ខោរួមជួយបានិមត់គុំគោជុំគុំរបស់បានិមត់ណែគ្រាមកបាននេះបានិមត់កាច់បង្ហាត់របស់ខ្ញុំនោះមួយបងសមោថាយកឡើងដល់អាចយករបស់បានិមត់ចាក់ថារបស់កូនសំរាមចាក់ចាក់គុំគុំថារបស់ទទួលគុំរបស់បានិមត់តឡងតែតោះសំរាមតែមិនចាក់គុំគុំទៀតគាត់ជុំគុំរបស់បានិមត់បោះបានគុំទៀតកូនសំរាមហាត់បែកហើយបែកជាពេញលញហើយមកគុំសំរាមបានិមត់លេងជាបន្តទៀតបាទគឺរត់ទទួលរៀបរបស់កូនប្រមូល
อพาป้าไม่เป็นแม่เสียชีวิตจุกจุกป้าพาได้มั้ยอาการป้าป้าได้มั้ยยืนยันหน้าจะไปเข้าห้องป้าพาได้มั้ยกับไม้ไม้ทองแต่ไม้ทองให้ขึ้นเป็นออกแก้ป้าเอาแก้สักครั้งไปแล้วน้องป้าเออลาการทายเลยป้าไปน้องคุณออกกันปากเคลย์คุณยืนตำรวจชักปั๊บไปงานไปพูดออกมาไว้คุณไอ้เคลย์มาไอ้เคลย์มาป้าทำไมไม่ได้ติดตามไอ้พูดอยู่ที่นี่มาป้าซอสลายซอสลายจะเอาคุณสมองมาป้าปากเคลย์บอกมาบอกพี่ยังฟังป้าป้าไปไปนอกไปน้องไปไหนน้องไปแบกคุณไปไหนเดี๋ยวไปเดี๋ยวมาตัวส่วนตัวเลยตัวบุษกรีในเชียร์ทุกเชียร์สามวันดาราดอกไม้มาช่วยดีเด่นยกต่อตู้สารวัตรมาเจตระชุดน้องในลายกองกองพิมพ์ประเทศไทยมาแต่ยกเนี่ยมาเจอในลายกองมาในการบริ